នៅក្នុងថ្ងៃនេះគឺវារៈនៃការសិក្សាចូលមកដល់ថ្ងៃទី12ខែសុគន28យើងបានសិក្សាកន្លងមកអស់12ថ្ងៃទាំងថ្ងៃនេះហើយចាប់តាំងពីថ្ងៃមកកើតរហូតដល់ថ្ងៃនេះគឺថា12ថ្ងៃយើងបានសិក្សាផ្នែកខាងសមថៈនិងវិបស្សនាអរិថាសិក្សាអំពីសតុតឋានដែលជាផ្លូវមួយស្មើនឹងប្រកាសនៅផ្លូវមួយហៅថាសតុតឋានសតុតឋាននេះគឺជាផ្លូវបំបត្តិមួយដែលប្រាក់សម្ពុទ្ធនិយមត្រង់តែងតែប្រាក់សម្ដែងថាជាផ្លូវប្រពត្តទៅដើម្បីសេចក្តីស្អាតធំគឺសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយដើម្បីកន្លងនៅទុក្ខទោមនៈផងហើយដើម្បីរំលត់បាននៅដីតើស្បជួលផងហើយប្រព្រឹត្តទៅដើម្បីបាននៅអ្នកហើយនឹងខែផងសត្វណាទៀតថាសត្វដែលបរិសុទ្ធនិងមិនបរិសុទ្ធតើនៅត្រង់ណីណាអញ្ចឹងទៀតថាសត្វដែលបរិសុទ្ធនិងមិនបរិសុទ្ធយើងអាចបង្ដានគឺដោយសារធម៌សត្វដែលបរិសុទ្ធនិងសត្វដែលមិនបរិសុទ្ធនេះទៀតថាវិសុទ្ធិប្រាថ្នាសេចក្តីស្អាតគឺសេចក្តីស្អាតស្អាតធម៌ទៀតស្អាតក្នុងទីនេះមិនមែនសំដៅយកស្អាតដោយគ្រឿងអលង្ការឬក៏ការតុបតែងនៅសរីរៈវិញ្ញាណណាមួយក៏ទេទៀតថាស្អាតក្នុងទីនេះគឺសំដៅយកស្អាតចិត្តស្អាតចិត្តគឺចិត្តដែលប្រាសចាក់នៅរិគៈទោសៈហើយនឹងមោហៈរិគៈមានន័យថាម៉េចរិគៈមានន័យថាតម្រេកប្រេកចង្អើដែលវាកើតឡើងទុះទន្ទ្រោក្នុងចិត្តនៃសត្វនឹងហៅរិគៈបំរើទេចង្អាដែលកើតឡើងទុះទន្ទ្រោនៅក្នុងទឹកចិត្តរបស់សត្វនឹងហៅរិគៈទោសៈទឹកដីក្រោតខណ្ឌបទុសរាយដែលយើងអាចស្គាល់បានថាយើងមកហើយមកខំច្រើននឹងទោសៈបណ្ដាពីជាទៅជាបចោអីមោហៈគឺសេចក្តីងងខ្លៅគឺថាដំណឹងងងខ្លៅប្រកបទៅទៅមិនបានយល់អំពីខោពិតគឺចិត្តនេះមិនស្គាល់ចុះជាកម្មផលនៅឡើយនឹងហៅមោហៈខោទាំង3នេះគេធ្វើមិនស្អាតស្អំទេរិះជាគឺលោភៈកាលណាបើសិនជាក្រសង្កាត់ចិត្តតាត់ហើយចិត្តតាត់ទៅម្ដងហ្នឹងមិនបរិសុទ្ធទេ
ម្ល៉េះហើយចិត្តក្តៅធ្វើកាងក្តៅនិយាយក្តៅសុទ្ធតែសៅមងទាំងអស់ដូចជាបុគ្គលដែលមានធៀបមានប្រពន្ធច្រើនមានក្តៅច្រើនខុសព្រំដែននៃធម៌ដោយសារអីគឺដោយសាររិយាណាដោយសារស្រឡាញ់គួរប្រមាណឃើញស្អាតស្អាតព្រមមិនបានរហូតដល់បង្កើតនៅក្តីខុសទៅចាប់ទៅបង្ខំជំនត្តិរហូតដល់ខ្លួនជាអបាយដូចជាមិនមានុបមិនមានុបមានសេចក្តីស្នេហាបរិស័ទនឹងយមបលវណ្ណាហេរីគឺថាបបទៅស្រឡាញ់លោកភិក្ខុណីហើយការស្រឡាញ់នេះមិនមែនស្រឡាញ់ទៀតតែស្រឡាញ់ពីបួនទេតាំងពីនៅជាប្រសោះម្លេះតាំងពីនៅជាប្រសោះម្លេះហើយយើងនោះរូបស្អាតពេកហើយសូមស្ដាច់ហើយទៅយកបងប្អូនជាដូនមួយនឹងនោះណាសហបតីស្ដាច់ជាក្រើនរាប់រយទៅនឹងដឹងយើងអបិលវណ្ណានេះយកមកធ្វើជាភរិយាតែឪពុកមិននឹងទៅឲ្យនរណាច្រើនពេកកូនស្រីមួយនេះជាមិនដឹងរាប់មិនស្ញាម្ល៉េះហើយឲ្យមួយនឹងបាត់សង្គ្រាមអញ្ចឹងឲ្យបួសណាយើងអបិលវណ្ណាដល់បានបួសហើយបានសម្រេចជារហន្តជាមានប្រតិណាសនមួយលោកមានចំណងនឹងស្រីមួយហើយអន្តវ័ននៅម្នាក់ឯងនឹងស្រីលំមនុស្សនោះអត់ព្រមមិនបានដល់ដំរីខ្លាំងពេកក៏ទៅចូលទៅក្នុងស្រីហើយបង្ខិតបង្ខំចាប់រំលោភនៅមាននៅក្នុងសោតនោះនិយាយតាមហើយបានសម្លាយចិត្តទៅតាមដំរីរបស់ខ្លួនទៅមានធាត់ដែរតែមុននោះមិនស្ដាប់មានបានពូលថាមនុស្សជំនឿចូលក្នុងវិញ្ញាណពេលដែលមុនបានធ្វើសូអនាគតទៅតាមចិត្តរបស់ខ្លួនចំពោះប្រតិណាស្រាប់ដែលគ្មានចិត្តតើទៅសោះគ្មានវិជ្ជាអីទៅបីបន្តិចបន្តួចក៏គ្មានតើទៅសោះចំមកដល់ឋានបីកណ្ណាតធរនីក៏លះហែកនាំមិនចូលដល់ក្នុងអវស័យមហានរុដាប់ទៅនេះរិទ្ធិៈរិទ្ធិៈដំរីនៅពេលណាដែលឋិតក្នុងចិត្តសត្វក៏រំលងធ្វើឲ្យសត្វអស់សេចក្តីបរិសុទ្ធបានតើសេចក្តីសុខវេទនាស្ដៅប្រហើរប្រហាក្នុងបច្ចុប្បន្នដេកបន្លក់រហូតដល់មានសង្គ្រាមចិត្តទីវរៈពោះតាដំរីក្លាប់ទៅទៅធ្លាក់អាបាយដូចជាមុនតែមីនុបនេះយើងឃើញណាឃើញថាវិជ្ជាអត់បរិសុទ្ធទេនេះយើងស្គាល់មួយអាទោសៈសេចក្តីក្រោធខឹងការបទុសរាយតាមាខឹងហើយបទុសរាយហើយបណ្ដាលឲ្យទៅជាជាមរាយវាយដំច្រានឆាក់ធ្វើទឹកបុកម្នេញដែលសត្វតលោកដែលទៅដល់ទៅដោយដាវដល់លំពេងដល់អាវុធគ្រប់យ៉ាងជាបាយនៅសេចក្តីសម្លាប់ទោសៈនេះមិនបានទេតាមយើងក្នុងខណ្ឌសម្ដាននៃគុណណាហើយធ្វើឲ្យគុណនោះដៅសហាយបិទវិស័យរបស់ខ្លួនណា
បិទវាស្មារតីខ្លួននៅចូលបានអ្នកតាអត់បានសក្ដិបានសក្ដិវេទនានៅក្នុងបច្ចុប្បន្ននេះហើយហើយទាំងបានសក្ដិវេទនាទៅក្នុងវរៈលោកខាងទៀតលៀនតើមកក្នុងរួចគាត់អសរតតេរខានអសាអំណាចអសរតមនុស្សជាប្រចាំណាមនុស្សជាទីបើសើពីខំតូនតាមសត្វសារពើទាំងអស់ទៅមកប្រាអំពីទោសៈអញ្ចឹងបើសិនជាទោសៈនេះមានក្នុងចិត្តនិស័តណាហើយសត្វនោះមិនបានទៅដូចបរិសុទ្ធទេនោះជាតែមើលហើយគឺថាលែងគាត់ថាលែងស្វល់ត្រូវទឹកជាយត់ដាក់ទៅជាជាមរាយដែរអាចារ្យរបស់ខ្ញុំទៅជាជាមរាយដែរឬក៏ជំនាមម្នាក់ឲ្យទៅទុះទៅជាមិនជាមរាយហ្នឹងហ៊ានទាំងសម្លាប់ទៀតនឹងបំពេញវិធិអកតញ្ញូដល់គ្មានចិត្តនឹងទូសាដែលយើងទៅលះបាំងដោយសារការចម្រើននៅបតិបដ្ឋានយើងតែបតិបដ្ឋានទេបើអាចកំសត់បងនៅរិយៈទូសាដែលមានសភាពបែបនេះមានតែបតិបដ្ឋានទេតែអាចកំសត់បងបានរឿងខាងហ្នឹងដែលអាត្មាបាននិទានមិនសមមិនមកសាយដែលរឿងកបិលមច្ឆៈមេត្តាបងស្រីរបស់កបិលមច្ឆៈវិខុណាដែលទៅធ្វើអាដែរសាអីបើសាខំជាមតីណាបើសាខំខំណាខំចង់ជាមកស្ដាប់អូនណាព្រោះវិខុអង្គនោះតើនៅក្នុងសាសនានៅប្រចាំពុទ្ធព្រមជំនាញកសតៈហើយមានបងប្អូនប្រទីនេះតើម្អងលោកបួសបានជាប្រភេទណាស្រាប់ទៅហើយម្អងទៀតគឺថាជាប្រភេទជនតើចេះបាននៅកសិកម្មដែរហើយមេដាណាបួសជាវិខុណៃបងស្រីបួសជាវិខុណៃហើយវិខុតបលមច្ឆៈនេះអតីតនេះគឺថាជាបុគ្គលដូចថាមានប្រាជ្ញាច្រើនតែដោយសារការប្រវង្សការប្រវង្សនៅលិទ្ធការនឹងយសៈក៏បណ្ដាលឲ្យសម្ដែងធម៌កាច់ពុតិកានេះបំភ្លៃព្រោះតែលិទ្ធការនឹងយសៈបំភ្លៃធម៌ព្រះជាម្ចាស់វិន័យដែលជាមិនវិន័យធម៌ដែលជាមិនធម៌ទៅវិញត្រង់ណាមិនមែនវិន័យថាវិន័យត្រង់ណាវិន័យថាមិនមែនជាវិន័យណាត្រង់ណាធម៌មិនមែនជាធម៌ត្រង់ណាមិនធម៌បែរជាធម៌វិញគេហៅកាច់មូលដើម្បីលៀបយុះនឹងសក្ការៈមុខមាត់ម្ល៉េះហើយពួកវិខុសទាំងអស់ជាបណ្ឌិតចូលទៅដាស់ទានយ៉ាងណាក៏មិនស្ដាប់ប្រតិណាសត្វជាវធរៈដែលទៅជាបងតើតើប្រាប់ក៏មិនស្ដាប់អត់ស្ដាប់ទាំងអស់មិនស្ដាប់ដល់មិនស្ដាប់លោកលែងរវល់លោកទៅលោកថាប្រាប់គឺមិនស្ដាប់ពីរមិនស្ដាប់បីមិនស្ដាប់រវល់ទៅអាណាធ្វើអីបានឡងហ្នឹងសំដានលោកប្រារហន្តលោកតកើតទុកដល់មិនស្ដាប់អីលោកណាស្ដាប់បាត់ទៅដល់ហើយទៅនិយាយអំពីបងស្រីហើយម្ដាយតែតខណ្ឌអអន់ជាប្រតិចដល់ពិខុដល់ជនដែលនិយាយខ្វះក្នុងប្អូនរបស់ខ្លួននេះខ្វះគាត់ថាខ្វះខឹងហ្មងជឿមរាយប្រតិចណាស់ណាត្រូវប្អូនទៅសើដូចថាចូលមកស្ដាប់ខោវាស្របគ្នាក៏សើទៅប
ហើយនរណាមិនបសារខាត់អបានជាបតិចមើលយើងមួយខោសស្អាតធ្វើទៅដល់ពេលអស់អាយុសង្ខារទៅទីខោដែលជាកបិលអមច្ឆៈអាស្រ័យនឹងលោកភៈជាប្រសិទ្ធតោងទាញជាប់យសការៈនឹងយសៈហើយមានមោហៈជាគ្រឿងឧបធម្មអស់អាយុសង្ខារទៅក៏ធ្វើដំណើរជាមេចាចុះទៅកាន់ឋាននរៈដោយស្រួលមិនលំបាកដាក់ភ្លុកនៅបាត់ទៅទៅឆេះក្នុងមហានរៈចំណែកញាតិដារបស់ភិក្ខុហើយនឹងបងស្រីដែលជាភិក្ខុនៅទាំងពីរដែលជាអ្នកចូលចិត្តដែលសារអំណាចនៃទោសៈការកោតនិងការខឹងជាប្រតិជនដែលជាអ្នកមានសិលព្រោះហតការពីនគិតយុសប្អូនរបស់ខ្លួនកូនរបស់ខ្លួនអស់អាយុសង្ខារទៅក៏អស់ក៏ស្លាប់ទៅបានតែកើតនៅក្នុងមហានរៈភ្លើងឆេះអត្រាប្រណីរងទុក្ខរងទោសអស់កាលដ៏យូរនៅនឹងទៅនេះលើករឿងប្រំប៉ុណ្ណាប៉ុណ្ណាឲ្យឃើញថានេះជាទោសនេះជាលោភៈទោសៈនេះមោហៈនេះវាជាធម៌មួយគឺថាមិនបរិសុទ្ធទេជាអកុសលជាអកុសលឥឡូវនិយាយអំពីមោហៈមួយទៀតការវង្វេងប្រកាន់នៅវត្ថុដែលមិនមែនរបស់ខ្លួនថាជាខ្លួននេះវត្ថុទៀងថាវត្ថុមិនទៀងថាទៀងទុកថាជាសុខមិនមែនខ្លួនថាជារបស់ខ្លួននេះគឺថានឹងមោហៈឯងវងវែងហើយវងវែងវងវាន់ជាប់ចំពាក់នៅស្រាប់ស្អិតដូចមាននិទានមកកន្លែងទៀតណាយកមកបញ្ជាក់ខ្លីៗដើម្បីឲ្យលោកយាយលោកតាបានយល់ទាំងអស់គ្នាព្រោះថ្ងៃនេះស្ដាប់ស្គាល់បានមានច្រើនប្រភេទណាគឺថាតែឆៃប្តីប្រពន្ធនៅសម័យថ្ងៃមួយគាត់កប់ទ្រព្យគាត់កប់ទ្រព្យគាត់ដែលខាងដីដល់ប្រទេសវិសាលទូរភិតដល់កៅអាសំរោអីចឹងស្លាប់នឹងរត់លបាត់លបាយអស់ទៅនេះប្រពន្ធក៏ឆៃអស់យូរទៅទៅកើតជាកណ្ដោមួយដែលសារចិត្តជាប់ទ្រពដែលកប់ខាងដីហ្នឹងគាត់កើតជាសត្វកណ្ដោមួយនៅនឹងទ្រពហ្នឹងឯងហើយនៅការពីទ្រពនឹងព្រមមសុបាយច្រើនយ៉ាងអស់កាលយូរលើរឿងនេះដើម្បីបញ្ជាក់ឲ្យឃើញថានេះជាទោសនៃមោហៈណាមោហៈតែញោមសត្វតកាចដេរឆានជាប់ថានេះគ្របអញនេះរបស់អញនោះអញនេះអញសព្វសារពើទាំងអស់មិនដឹងថានេះជាអនត្តាអត់ដឹងមកហើយចិត្តចេះជាប់ជាប់រហូតដល់ថ្ងៃស្លាប់ទៅបរកម្មថានេះអញនោះអញពេងអញប៉ាន់អញលុយអញមាសអញប្រាក់អញទាំងអស់ដល់ពេលស្លាប់ទៅចិត្តដែលហៅថាអញនឹងវាបញ្ជូនអ្នកដែលស្លាប់នោះឲ្យទៅកើតជាសត្វដេរឆានដែលលើនឹងទៅទៅទីទៅហើយឧទាហរណ៍នឹងគឺរិទ្ធៈទោសៈមោហៈធរទាំង3នេះហៅថាអវិសុទ្ធិជាធម៌មិនបរិសុទ្ធរបស់សត្វទាំងឡាយសត្វទាំងឡាយតែងសន្សំនៅលោភៈឯណាលោភៈនោះតែងបញ្ជូនសត្វទាំងឡាយទៅកើតបាយនេះចូលដៃចូលជើងមានទេណាសត្វទាំងឡាយឯណាទៅចូលដៃចូលជើងជាមួយនឹងទោសៈអំប្រងចម្រើនទោសៈដល់ទីបំផុតទោសៈបញ្ជូនទៅកាន់រូប
សត្វទាំងឡាយទៅជាប់ដៃជាប់ជើងយកចិត្តទុកដាក់ដល់មោហៈប្រកាន់ថានេះអញនោះអញដល់ពេលថ្ងៃស្លាប់មោហៈបញ្ជូនទៅកាន់ទៅកើតជាសត្វកណ្ដោលជាសត្វដេរិឆាននេះធម៌ទាំង3ហ្នឹងមិនមែនជាសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយទេនេះអញ្ចឹងធម៌ទាំង3នេះដែលយើងអាចធ្វើឲ្យបរិសុទ្ធបានកំអល់មានក្នុងខណ្ឌបណ្ដានគឺដោយសារអីគឺដោយសារការចម្រើននៅសតិប្បដ្ឋានណាការចម្រើននៅសតិប្បដ្ឋានគឺការអប់រំនៅសតិសតិប្បដ្ឋានបដ្ឋានគឺសតិសត្វទាំងអស់ដែលដល់នឹងការរលត់ស្មារតីលោភៈទោសៈមោហៈឬក៏រាគៈទោសៈមោហៈដែលកើតឡើងក្រោយសង្កត់ចិត្តបានមកអំពីអីថាមកអំពីរលត់សតិណាគឺថារលត់សតិនៅពេលណាខណៈចិត្តលោកចូលមកម្ដងម្ដងពេលហ្នឹងអត់ដឹងថាខ្លួនលោកទេបើដឹងថាខ្លួនលោកមុខជាមនុស្សទេមកអំពីមិនដឹងថាលោកនេះយ៉ាងនៅពេលដែលចូលចំពាក់កូនចៅបងប្អូនប្តីស្រីហ្នឹងមិនដឹងថាខ្លួនជាប់ទេបើសិនជាដឹងខ្លួនជាប់មុខជាខ្លួនមិនជាប់ទេនេះមកពីមិនដឹងជាប់មកបុគ្គលមិនដឹងផ្សេងក្តៅបានជាលោកភ្លើងបើសិនជាដឹងផ្សេងក្តៅមិនមែនលោកទេមុខជាជាសិលុបទឹកហើយមិនយ៉ាងនេះគឺការពិតគឺអញ្ចឹងណាអញ្ចឹងនៅក្នុងខណៈដែលខឹងមិនមែនដឹងតែខ្លួនខឹងទេបើសិនជាដឹងខ្លួនខឹងខ្លួនមិនខឹងទេនេះតាមវងពីមកដឹងថាខឹងបានជាខឹងអញ្ចឹងណានៅក្នុងខណៈដែលវង្វេងណាពេលហ្នឹងគឺមិនដឹងថាខ្លួនកំពុងវង្វេងទេបើសិនជាដឹងថាខ្លួនវង្វេងនោះខ្លួនមិនវង្វេងទេអញ្ចឹងនៅត្រង់ដែលមិនដឹងនឹងហើយដែលឈ្មោះថាវារលត់ទៅនៅសតិហើយនឹងបញ្ញាយល់ទេរលត់សតិនឹងបញ្ញាសតិចេះតែរលត់បាត់ទៅលោភៈទោសៈមោហៈចេះតែកើតឡើងរឿយរឿយសតិចេះតែរលត់ទៅរឿយរឿយមកហើយបកគោលដើម្បីរំលត់បងនៅរាគៈទោសៈមោហៈនេះគឺតតែអប់រំសតិនេះចម្រើនសតិនេះអប់រំសតិចម្រើនសតិអញ្ចឹងសតិហ្នឹងតើតែចម្រើនតើតែអប់រំទើបបានចាស់ខ្លាអញ្ចឹងសតិកើតឡើងក្នុងខណៈណាបញ្ញាក៏កើតឡើងក្នុងខណៈនោះជាមួយគ្នាអញ្ចឹងត្រូវតែអប់រំសតិនិងបញ្ញាម្ល៉េះហើយបានជាព្រះសម្ពុទ្ធនៃយើងទ្រង់បានប្រកាសថាមនុស្សពិខុសទាំងឡាយធម៌គឺសតិប្បដ្ឋានឯងហើយជាផ្លូវដល់ប្រសើររបស់សត្វទាំងឡាយប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយនេះមានអធរហ្នឹងទេបើសិនជាសតិនេះมันបានអប់រំទេយើងមិនអាចនឹងធ្វើអ្វីមួយឲ្យទៅជាកុសលបានទេឥឡូវការអប់រំសតិនេះសតិប្រែថាសេចក្តីរលឹកព្រោះសតិនេះក្នុងធម៌លោកថាជានិច្ចមំទ្វាសតិជាឆ្មំទ្វាអ្នកយាមទ្វារណាទ្វារភ្នែកតែជាចំណោះអណ្ដាតកាយចិត្តអើអកុសលកើតតាមណាតាមភ្នែកតាមតែជាតាមចំណោះតាមអណ្ដាតតាមកាយតាមចិត្តអកុសលកើតតាមហ្នឹងហើយចាំមើលការឬមិនការនៅពេលណាមនុស្សស្រឡាញ់គ្នាដោយសារភ្នែកឃើញរូបមែនទេណោកើតតាមភ្នែកបាត់មិនមែនកើតតាមណាទេនៅភ្នែកឃើញល្អអញ្ចឹងបានទៅជាស្រឡាញ់អញ្ចឹងអកុសលកើតតាមណាកើតតាមរាជាបើមិនបានឃើញឲ្យទៅលឺសូរសលេងព្រោះយោក៏បានដែរសំណឹកអស់ចោល
ណាស្រឡាញ់តាមតេជាតាមឬសូសំឡេងតាមររូបនឹងអាបអសខាងលោកធាឲ្យចុះខាងខាងយ៉ាងណាតាមផ្នែកតាមតេជាហ្នឹងផ្នែកដើមទៅអានេះញាក់មុខដាក់អញទៅគូដាក់អញទៀតណាគឺញាក់មុខទៅគូដាក់ទៅធ្វើកលែងកលែងខំគឺណាអាបអសកើតតាមផ្នែកអាបអសកើតតាមប្រជាបាទគឺមិនញាក់មុខគេនិយាយគេជឿគេជាស្អើគេនិយាយបានស្មានអខ្លាំងអីនោះឲ្យទៅលឿនមកក្រាយទៅវិញអីអញ្ចឹងអកុសលកើតតាមត្រជាអញ្ចឹងសតេនេះចាំស្ទីដល់សតេនឹងរត់ចោលកលែងកលែងឈៀទៅវាមានទៅលោកភៈទូសាមហាវិជោផ្លុបតាមភ្នែកតាមតិជាតាមសមោះតាមណាមសមោះអញ្ចឹងដែរអកុសលកើតតាមសមោះដើរដើរទៅទៅធំក្លិនអាចធ្វើមុខជូជូសមោះមេងមេងអ៊ីអាណាមកជួអាចដាក់មកគេអញវិញលេងតាមស្រួលមកផឹកទល់ថ្ងៃក្រោយមិនចង់បាត់ទៅចោលទៀតអកសលកើតតាមចំណោះមកវិចំណោះឃុំខ្លឹមណាស់មកហ្នឹងហើយបើមិនអញ្ចឹងអកសលកើតតាមចំណោះទៀតខ្លឹមក្អោបនេះខ្លឹមក្អោបជាប់ចិត្តនឹងខ្លឹមអកសលកើតតាមដាតរសជាតិតាស់ទៅតណៃទៅបន់ទៅទៀទៅតណាស់បាសឡោឆ្ងាញ់ទៅសើទៅសើជក់មាត់ជក់កឡើងវិញអួតជាប់កូនយកទៅអស់ចាយទៅទៅបន់ទីនោះនេះកំមាននោះកំមាននេះកំមាននោះកំមានឆ្ងាញ់អូឆ្ងាញ់អញថាវាស្រួលមានកម្លាំងនោះអស់បើចិត្តងាកទៅជាងអាបនេះដាក់ផ្អែមមកគីនោះបើត្រឹមទៅសិតជូនអីជូនមួយទៅនឹងលោភៈកាលឡើងយោជិតទៅរងបន់មើលគ្នាវាខ្ទមទៅមានប្រហុកឲ្យបាយឆៅផងហើយដល់ពងហូបដែរអាបាយក៏វាឆៅត្រឡប់មិនឆ្ងាញ់ស្កែខំគឺក្បែរនឹងទៀតមួយម៉ៅហ្មងដាក់ទៅស្ទះវិញទៅប្រាប់ខ្លួនដល់ឡាអូស្ទះខ្ញុំវិញឡាក់យកគ្នារបបនេះយកឯងទៅប្រាប់បនមកទៅបាយឈូកនេះខឹងទីណាយល់ទេនេះអាកសលកើតតាមណាស់អាកសលកើតតាមកាយនឹងគាត់នៅលើជាតួយ៉ាងនេះណាអង្គុយធងអង្គុយអង្គុយអង្គុយមុខមកខំខំមុនដំបូងបោកបោកយូរស្ទៀតដល់ញឹកទៅដាក់បាច់ត្រលអាយប្រខែខំអញអាចទៅមានអាធំដាក់ឯងមួយសិនមកភ្លេចសតិបាត់ណានេះអកុសលកើតតាមផ្លូវកាយអកុសលកើតតាមផ្លូវចិត្តនេះនៅពេលណាអង្គុយខោអាវស្លៀកពាក់ផាត់ចោះផាត់ឡើងសពសារទូទៅវាសួយត្រូវចិត្តជាប់ចិត្តនឹងខោអាវសម្លៀកបំពាក់អង្គុយអកុសលកើតតាមផ្លូវចិត្តអង្គុយអង្គុយគិតគិតទៅនឹកឃើញអាក្រក់ក៏មាននឹកឃើញល្អក៏មានអញ្ចឹងនៅពេលណាដែលកើតតាមនឹងដោយសារអីគឺដោយសារភ្លេចស្មារតីណាសតិបញ្ញាពិចារណាមិនបានឃើញថាមិនទៀងជាទុកជាអនត្តាឡើយកើតអញ្ចឹងការអប់រំសតិនេះស្ទើរឲ្យយើងអប់រំអប់រំអប់រំរហូតដល់នៅពេលណាដែលយើងក្រឡេកឃើញឲ្យឃើញមិនទៀងជាមួយនឹងឃើញនេះក្រឡេកឆ្លាតទៅឃើញទៀងហ្មងក្រឡេកឆ្លាតទៅឃើញវាសូវសំដីវាសូវមិនទៀងជាមួយហ្មងនៅពេលណាធំក្លិនមិនទៀងជាមួយនឹងធំនៅពេលណាទទួលរសជាតិមិនទៀងជាមួយនឹងរសជាតិនៅពេលណាប៉ះវត្ថុណាមួយមិនរឹងមិនក្តៅមិនទន់មិនទៀងជាមួយនឹងការប៉ះនៅពេលណាចិត្តនឹកឡើងរឿងអ្វីមួយមិនទៀងជាមួយការនឹកនេះធ្វើសតិបញ្ញានេះឲ្យឃើញច្បាស់នៅត្រៃលក្ខធរទៅតាមទីតែការអប់រំនេះគឺនៅក្នុងពេលនេះយើងបានសិក្សាអស់រយៈកាល12ថ្ងៃកន្លងមកហើយ
ទៅយើងសិក្សាមានទិសដៅតែមួយគត់គឺជាការអប់រំចម្រើននៅសតិប្បដ្ឋានប៉ុន្តែធម៌នេះមានកម្មវិធីចម្រើនបុគ្គលដែលត្រូវចម្រើននៅសតិប្បដ្ឋានគឺត្រូវមានសីលជាអាហារនឹងមានសីលជាអាហារមានសីលជាហេតុមានសីលជាបច្ច័យអញ្ចឹងសីលគឺជាបាបគឺជាឫសកែវបុគ្គលដើម្បីមុននឹងចម្រើននៅសតិប្បដ្ឋានត្រូវតែសង្រួមទៅក្នុងសីលសីល5សីល8សីល10សីល4របស់ភិក្ខុនិងសីលរបស់សាមណេរតាមឋានៈតាមជាន់ទៅនឹងសីលគឺការសង្រួមឯងដូចជាសីល5សង្រួមកាយវាចាមិនសម្លាប់សត្វមិនលួចរាប់គេមិនប្រព្រឹត្តខុសក្នុងការមិនភូតភរកុហកមិនផឹកទឹកប្រដំហើយចម្រើនអប់រំសតិប្បដ្ឋានទៅណាអ្នករសានៅសាលទំបីមិនសំឡាប់សัตว์មិនលួចរាប់គេមិនប្រព្រឹត្តមេធនធមមិននិយាយកុហកមិនផឹកទឹកប្រដំគឺសារានិមេរ័យមិនហូតបាយល្ងាចខុសកាលមិនមើលលបែងជាងរោមវត្តាកំរងគ្រឿងប្រអោគ្រឿងលៀមដែលជាសត្វទៅដល់កុសលធម៌មិនដេកលើអាសនៈខ្ពស់ខុសប្រមាណនឹងអាសនៈដ៏ប្រសើររក្សានៅអតសតហើយចម្រើននៅសតិប្បដ្ឋានទៅនេះអញ្ចឹងថ្ងៃណាអតសតយើងរក្សាអតសតចម្រើនសតិប្បដ្ឋានទៅថ្ងៃណាសិល5យើងរក្សាសិល5ហើយយើងចម្រើនសតិប្បដ្ឋានទៅដល់ប្រាណនេះនឹងជាខ្លងបើកកបើលោកយាយលោកតាប្រទ្រង់សិល10នឹងសខាបាត់ដាត់ថែមជាតិរូបមួយទៀតមិនកាន់មាសឬប្រាក់រក្សានៅសខាបាត់ដាត់នេះហើយហើយក៏ចម្រើនសតិប្បដ្ឋានទៅណាព្រះអង្គខាងពិខោដែលមានសិល4បរិមខសង្ឃរសិលជាដើមឬសាមណេរមានសខាបាត់ដាត់ច្រើនព្រះអង្គរក្សានៅសិលតាមព្រះអង្គទៅហើយចម្រើនសតិប្បដ្ឋានរៀងខ្លួនទៅវិធីចម្រើនសតិប្បដ្ឋានតើយើងត្រូវចម្រើនដូចម្ដេចនឹងស្ដាប់គឺថាស្មានមិនបាច់និយាយច្រើនទេណាព្រោះនៅយាយលោកតាសត្វតែយល់ហើយអាត្មាជឿថានៅស្រុកនៅក្នុងស្រុកកចេះនេះគឺសម្បូរដោយអ្នកសំសើតាំងពីក្មេងតែហើយចេះធម៌ច្រើនមិនមែនតែទេគឺចេះធម៌ច្រើនណាអញ្ចឹងគឺថាសើ5សើ8សើ10កម្មបត្តិ80គឺថានៅយាយលោកតាណាចេះហើយក៏ជាការល្អបើមិនទាន់ចេះទេក៏ស្វែងយល់ណាស្វែងយល់ដោយការស្ដាប់ដោយការមើលទៅតាមសទ្ធិនានាស្ាយជាទៅក៏នឹងអាចដំបានតែក្នុងពេលនេះគឺចង់សម្ដែងអំពីបញ្ហាប្រមោចិត្តនឹងយើងសិក្សាកន្លងមកគឺសតិប្បដ្ឋាននេះព្រះសម្ពុទ្ធនិយាយមានស្អុនដែរក្នុងបទសន្ទនាកាលាលោកថាអាណាបានសតិដែលបកគលចម្រើនឲ្យច្រើនទៅរំលែងបាននៅសតិប្បដ្ឋាន4សតិប្បដ្ឋានដែលបកគលចម្រើនឲ្យច្រើនទៅក៏រំលែងបាននៅពុជាង្គៈទាំង7ពុជាង្គៈទាំង7ដែលបកគលចម្រើនឲ្យច្រើនទៅរំលែងបានវិជានិងវិមុតអញ្ចឹងធម៌វាមានច្រើនសតិប្បដ្ឋានដែលមានដំណាបាមួយទៀតណាតែក្នុងទីនេះនិយាយទៅរឿងដំណាបាមួយទៀតព្រោះយើងរៀនអំពីអនាបានសតិទៀតថាអនាបានសតិនឹងវាមានសតិមួយបាត់ទៅហើយអនៈតនៈសតិអនៈដកដង្ហើមចេញតនៈដកដង្ហើមចូលសតិរលឹកអនាបានសតិការរលឹកដង្ហើមចូលនិងដង្ហើមចេញ
គឺយើងត្រូវប្រមូលចិត្តយើងដាក់ទៅខាងក្នុងណាខាងក្នុងខ្លួនយើងនេះប្រមូលចិត្តយកឲ្យមូលដាក់ទៅខាងក្នុងនៅវត្តដៅនៅផ្ទះដៅអាចបានចម្រើនដូចគ្នាណាចម្រើនបានដូចគ្នាអត់មានការអត់មានទាស់នឹងវ័យនឹងអាយុនឹងប្រភេទអីអត់គឺថាអាចចម្រើនបានដូចគ្នាយើងត្រូវប្រមូលចិត្តយើងដាក់ទៅខាងក្នុងខ្លួនកលែងហត្ថយវត្ថុបាស់ដោធ្វើចិត្តឲ្យមូលកុំឲ្យគិតអ្វីមួយខណៈពីរខណៈបីខណៈឬក៏5ខណៈ10ខណៈចិត្តនៅពេលណាចិត្តយើងមូលល្អហើយពេលនោះរិទ្ធៈទោសៈមហៈក៏រត់ទៅមួយខណៈពីរខណៈបីខណៈនិង10ខណៈនៃចិត្តនៅពេលដែលយើងគៀបបានប្រមូលចិត្តដាក់ទៅខាងក្នុងអកុសលធម៌មិនអាចក្រសង្កត់ចិត្តបានឥឡូវចិត្តមូលហើយណាលោកយោលោកតាតកណាស្លាប់បានធ្វើហើយដល់ពេលចិត្តមូលហើយត្រូវបញ្ជូនស្មារតីយើងរលឹកនៅដង្ហើមចេញនៅដង្ហើមចូលនេះអញ្ចឹងអារម្មណ៍របស់កម្មដ្ឋាននេះมันចាំបាច់ស្វែងទៅរកនៅ5នៃចិត្តាចេចិត្តាដងឬក៏នៅឯណាទេខ្យល់ដង្ហើមចេញចូលមាននៅក្នុងទីណានេះចំណងដងក្ដោងចំណងឯងជាច្រកចូលខ្យល់ចូលនឹងខ្យល់ចេញដែលកើតពីចិត្តបង្ហើមចេញចូលឯងបង្ហើមឯងជាអារម្មណ៍របស់ការចម្រើនអប់រំនៅសតិប្បដ្ឋាននៅពេលណាយើងប្រមូលចិត្តដាក់ក្នុងទួងទៅយើងតាមដានចោលដកបង្ហើមចេញវែងទៅដឹងចូលវែងទៅដឹងនេះនេះជាការហាត់អប់រំនៅសតិប្បដ្ឋានជាន់ទី1ដកបង្ហើមចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងបើដកយូរយូរទៅបង្ហើមវាតិចតឹងណាចិត្តនឹងវារត់រាយវារត់ទៅស្ទះទៅសំដែងទៅគូកបៃទៅស្ញាញ់ញ៉ាយមកវិញប្រមូលមកដាក់ក្នុងដើមទុនតាមដានខ្យល់ទៅទៀតណាចេះតែតាមតាមយូរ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 ទៅសតិនេះវាចាស់ខ្លាយនេះសតិនេះក៏លែងនៅពេលណាដកដង្ហើមចូលក៏សតិនេះជាប់តាមចូលនៅពេលណាដកដង្ហើមចេញសតិនេះជាប់តាមចេញលែងចេញទៅក្រៅហើយដបងដៃចេញមនុស្សបងចាញ់ហើយបើយូរយូរទៅលែងចាញ់ចូលក៏ដឹងចាញ់ក៏ដឹងអង្គុយមួយម៉ោងក៏បានពីរម៉ោងក៏បាននៅតែចូលដឹងចាញ់ដឹងមូលដង្ហើមចាញ់វែងដឹងដង្ហើមចូលវែងដឹងនេះជាការអប់រំនៅសតិប្បដ្ឋានជាន់ទី1បន្តមកទៀតនៅពេលណាដែលយើងតាមដានដង្ហើមចាញ់វែងនិងចូលវែងយូរយូរទៅដង្ហើមនេះក៏ខ្លីដែរចូលខ្លីចាញ់ខ្លីខ្លីខ្លួនឯងដល់យើងមិនបាច់ប្រឹងឲ្យខ្លីទេស្រាប់តែខ្លីខ្លួនវាពេលនោះយើងក៏រលឹកនៅដង្ហើមចេញខ្លីចូលខ្លីម្ដងលះលះបងឲ្យវែងចោលលែងគិតវែងចូលវែងចេញទៅគិតខ្លីចូលខ្លីចេញដល់គិតយូរយូរទៅសតិនឹងរលឹកគប់ពេលវេលាហ្នឹងហ៎ចេញក៏ដឹងចូលក៏ដឹងចេញខ្លីក៏ដឹងចូលខ្លីក៏ដឹងនេះជាវិធីអប់រំនៅសតិប្បដ្ឋានជាន់ទី2នេះនឹងជាន់ទី2នៅពេលណាដែលយើងកំពុងតាមដានខ្យល់ជាន់ទី1ក្តីណាសតិចេញវែងចូលវែងចេញវែងចូលវែងឬក៏ចេញខ្លីចូលខ្លីពេលនោះលោភៈទោសៈមោហៈក៏មិនអាចក្រសង្កត់ចិត្តបានណាក្នុងខណៈចិត្តនេះសតិបដ្ឋានប្រព្រឹត្តទៅដើម្បីសេចក្តីស្អាតស្អំរបស់សត្វទាំងឡាយនេះយើងគិតមើល
ចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងនៅតែដឹងឲ្យរហូតហ្នឹង1ម៉ោងក៏ដឹង2ម៉ោងក៏ដឹង3ម៉ោងក៏ដឹង4ម៉ោងក៏ដឹង10 100ម៉ោងក៏ដឹងនៅតែចេញដឹងចូលដឹងខណៈពេលនេះលោកភៈរាជៈមានទេមានអ្នកឆ្លាញ់ណាទេមានអ្នកខណ្ឌណាទេមានប្រកាន់ថាអីជាអញទេអត់អត់ទាំងអស់មានតែនាមហើយនឹងរូបដែលកំពុងប្រព្រឹត្តឡើងចុះរូបគឺខ្យល់នាមគឺចិត្តសតិជាទួលនាមមានតែធម៌សតដែលកំពុងប្រព្រឹត្តទៅអញ្ចឹងអស់សតអស់បុគ្គលនឹងឈ្មោះថាសតិកថាប្រព្រឹត្តទៅដើម្បីសេចក្តីស្អាតស្អំរបស់សត្វទាំងឡាយក្នុងឋានៈទី1នេះដាក់តណាយល់ទេអឺដល់យើងធ្វើយូរយូរទៅដង្ហើមចូលខ្លៃចេញខ្លៃចេញខ្លៃក៏ដឹងចូលខ្លៃក៏ដឹងសតិតាមជាប់គ្រប់ពេលវេលាទាំងអស់នៅតែតាមដង្ហើមចេញចូលពេលនោះរាគៈដំរេទោសៈសេចក្តីក្តៅខំមោហៈសេចក្តីវង្វេងក៏មិនអាចកសង្កត់ចិត្តបានព្រោះអីព្រោះសភាវធម៌កំពុងតែកោននៅសភាវធម៌តាមយ៉ាងគត់ចិត្តនឹងជឿសត្វកំពុងតែរលឹកនៅនឹងហើមទៅនឹងហើមទៅជាទួតសត្វមិនមែនជាទួតសត្វមិនមែនជាទួតបុគ្គលនេះគឺថាឡើងបានអញ្ចឹងនេះជាសតិប្បដ្ឋានកាលឡើងលើទី2ដល់ពេលចម្លើយនឹងហើមចេញខ្លៃចូលខ្លៃយូរយូរទៅខ្យល់ក្នុងកាយយើងច្រើនច្រើនណាចាប់ច្រាលហើយច្រាលទៅលើច្រាលទៅក្រោមខ្យល់ច្រើនអត់អនឹងណានោះលោកយាយលោកតាដែលគាត់បានចម្លើយនោះគាត់ដឹងអីបានអបរសខាងក្រៅគឺមកថ្ងៃនេះណាស្ដាប់យកអបនិស្យបច្ច័យបើទុកជាមិនទាន់បានធ្វើយកបន់មកការស្ដាប់ជាអបនិស្យបច្ច័យសម្រាប់ថ្ងៃក្រោយខ្យល់ច្រើនណាខ្យល់ឡើងក៏ច្រើនខ្យល់ចុះក៏ច្រើនពេលនេះសតិសម្បជញ្ញារលឹកឋានទីរលឹកខ្យល់ដែលឡើងតាមកាយនឹងផងរលឹកដង្ហើមចេញផងអបសរច្រើនចូលទៅលឹកមិនហើមចូលផងហើយចិត្តចេះតែជាប់ទៅម្ល៉េះហើយអកសរធម៌មិនអាចចេះសង្កត់ចិត្តបានរាគៈក៏រលត់ទោសៈក៏រលត់មោហៈក៏រលត់មានតែនាមធម៌រូបធម៌ដែលប្រព្រឹត្តឡើងចុះទៅតាមហេតុតាមបច្ច័យមិនមែនជាទួសត្វមិនមែនជាទួបុគ្គលពេលនេះឈ្មោះថាសតិប្បដ្ឋានប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយមួយមួយទៀតហើយនៅក្នុងកណ្ដាលនោះគឺស្ទើរស្ថានកាលដល់ពេលចេះតែចម្រើនចម្រើនទៅចម្រើនចម្រើនទៅស្នាប់តែខ្ចោក្នុងកាយឲ្យច្រើនស្ងប់មានស្ងប់ច្រើនណាស្ងប់ណោបើបាសកានោះចិត្ត4ម៉ោងទៅប្រាថ្នាថុកមិញរលត់រលត់ខ្ចោនោះគាត់អង្គុយតាំងពីម៉ោងចិត្ត8ទៅម៉ោងមិន10ជាងមិន10ជាងថាចង់4ម៉ោងហើយខដល់នោះតែលុតឲ្យស្ងប់ឈឹងមានតែដង្ហើមតឹកតឹកទីទីនៅខាងក្នុងទៅយើងគួយធម្មតាបាននេះ3 4 5ម៉ោងងាប់តកន្លះម៉ោងនឹងហឺតិចហឺទៅតើហើយគាត់នៅតែប៉ុណ្ណឹង4ម៉ោងចិត្ត4ម៉ោងនៅតែប៉ុណ្ណឹងគាត់វាយអាកានតូចទួលវាយអាកានចេញចេញម៉ោង10ហើយចេញម៉ោង10ជាងណែអ៊ីចឹងធរការឡើងមិនស្ដាប់ជួងទេដបងជួងអត់ទៅវិញជួងនឹងបានមុខខ្ជិលណាជួងនេះគេដាក់មុខខ្ជិលទេបើមនុស្សអាសាមកជួងទេគេគាត់នៅលើសោជួងចបៃបៃជួងអង្គុយឆោតទីនឹងទៀត
ចាជឿនឹងសម្រាប់មុខខ្ជិលដាក់ពេលវេលាឲ្យទៅហក់ក្រោកហក់អង្គុយហក់ដេកឲ្យបើម៉ាក់ម៉ាក់នោះមិនមានជួនទេអង្គុយទៅអត់ថាចង់ជិះអង្គុយខ្លាយកលោះហួសម៉ោងបបោស្រុកជាបាយចន្ទឡាគឺបានការនឹងគាត់កើតរោគឈឺក្បាលគាត់ចរិយាគ្រូបរិញ្ញាណគាត់រៀនមិនខ្លាំងខ្លាំងណានឹងដល់កាយស្ងប់អស់នៅតែដង្ហើមតិចតិចស្ដើងស្ដើងចូលដឹងទៅដឹងស្ទើរតែមិនដឹងដឹងនឹងដឹងល្អិតល្អោចដឹងទៅស្ចំអង្គុយស្ចំទៅក្រមឿនឃើញស្រាឡើងស្រាចុះអ្នកសតិដល់នឹងគឺថាអស់ចាយសតិរលឹកនៅអារម្មណ៍ដល់ល្អិតទៅហៅសុខមៈសង្ខារធម៌ណាសុខហំសង្ខារសង្ខារគឺខ្យល់ចូលចេញដែលមានសភាពដល់ល្អិតហៅសុខហំសង្ខារស្ដៅណាស់ស្ទើរតែមិនដឹងហើយដល់នឹងហមមកអង្គុយគ្មាននេះគ្មានចិត្តខ្ជិលអីទេហើយចិត្តទៅស្រួលទៅហើយសុខក៏គ្មានទុក្ខក៏គ្មានខ្យល់អត់ទៅអត់ទៅយូរយូរទៅអស់បាត់នឹកអត់មានដង្ហើមនេះបាត់យូរយ៉ាងទៅស្រាប់ឃើញទឹកទីទីមកបានតែពីរបីទឹកបាត់ទៅទៀតបាត់ទៅស្ទងមួយដង្ហើមអត់ទៀតវាតិចណាស់នឹងអានៅក្នុងវិសុទ្ធិនេះលោកបានចាត់ថាខ្យល់មកដល់ទីនឹងគេហៅថាអតិសុខមੰងល្អិតក្រៃលែងល្អិតមិនដល់នៃការប្រព្រឹត្តទៅមានតែមិនដល់នៃការឡើងចុះនេះអត់ដឹងឡើងអត់ដឹងចុះទេចិត្តល្អិតក្រៃលែងល្អិតនោះគាត់អង្គុយបានទៅទៅតែទាំងមិនដល់ណាចាប់កងខ្សែទី4នឹងគឺជាការអប់រំនៅសតិប្បដ្ឋានជាន់ទី4នេះជាន់ទី4នៅសតិប្បដ្ឋានកើតណាពេលនឹងអកលសធមមិនអាចកែសង្កត់ចិត្តបានទេរៀបចាប់មិនមានទេដំរីស្ដីទាំងអាលអ្វីមួយក៏មិនមានដែរទោសសក្តិក្រោតខណ្ឌបទុសដាយនឹងអ្វីមួយក៏មិនមានដែរមោហសក្តិវង្វេងផន់ធានអ្វីក៏អត់មានតែទួបធរសុទ្ធពេលនឹងអត់មានអត្តាមានតែនាមធរហើយនឹងរូបធរនាមធរគឺចិត្តចេតសិកគឺសតិនិងបញ្ញារលឹកនៅសភាវៈដែលមានសភាពស្ដើងស្ដើងស្រាលស្រាលឡើងចូលខាងក្នុងដែរជាអារម្មណ៍ខ្ចលល្អិតមកហើយស្ទើរតែមិនមានឯងជារូបធម៌ហ៎ជាអារម្មណ៍របស់ចិត្តសតិនិងបញ្ញាដែលជាទួលនាមធម៌មានតែរូបធម៌និងនាមធម៌ទេដែលកំពុងប្រព្រឹត្តទៅឡើងចុះមិនមែនជាទួលសត្វមិនមែនជាទួលបុគ្គលនឹងឈ្មោះថាអីនឹងឈ្មោះថាជាការអប់រំនៅសតិប្បដ្ឋានជាន់ទី4នេះ10តនេះ10តណានេះនេះលោកយាយតាយានមកមកបោកឲ្យណាបោកឲ្យគឺកំពុងតែហត្ថទេវខានអញ្ចឹងបើក្នុងខណៈចិត្តយើងម្នាក់ដែលថឹកក្នុងនឹងហើមចេញទៅជាប្រក្រតីនេះទាំងយប់ទាំងថ្ងៃគ្រប់អរិយាប័ត4សួរថាតើអបតខកើតឡើងដែរឬទេអត់នេះអត់មានបើអញ្ចឹងក្នុងរាត្រីណាដែលសតិប្បដ្ឋានខាងឡើងរៀបត្រីនោះជារៀបត្រីដល់បរិសុទ្ធខណៈនោះក្នុងខណៈនៃចិត្តណាដែលសតិប្បដ្ឋានខាងឡើងខណៈនោះជាខណៈដល់បរិសុទ្ធពេលព្រឹកណាក្នុងពេលព្រឹកណាដែលសតិប្បដ្ឋានខាងឡើងក្នុងពេលព្រឹកនោះហើយតើពេលព្រឹកដល់បរិសុទ្ធពេលល្ងាចណា
ពេលថ្ងៃរសៀលណាដែលសតិប្រឋានខាឡើងដល់សត្វពេលនោះថ្ងៃរសៀលនោះជាថ្ងៃរសៀលដ៏បរិសុទ្ធណែអញ្ចឹងសោណខាត់តាំងសំញកលៀងដល់អាណែគឺថានៅពេលណាម៉ោងណាខណៈណាថ្ងៃណាសតិប្រឋានខាឡើងដល់សត្វទាំងឡាយរៀបជាទោសៈមោហៈមិនអាចចូលសង្កត់បានក្នុងខណៈនោះសម័យនោះពេលនោះខែនោះពេលអរនោះជាថ្ងៃដ៏បរិសុទ្ធនេះនេះសំញាំងគុលហើយសញ្ញាខាត់ចាំងហើយថ្ងៃល្អថ្ងៃបរិសុទ្ធហើយអញ្ចឹងដល់បរិបត្តិខុសនឹងទៅវាអស់អីអស់អីអស់សិលពតបរមាសាលែងជាសិលនឹងវត្តរបស់សាសនារតីហើយសាសនាប្រមាញ់សាសនាចេលកៈនិក្រិនសាសនាខ្លះយកគូជីវ័តយកដំណើរឆ្កែជីវ័តធ្វើតហត់ទៅហើយលើឆ្កែហើយស៊ីបាយអោនស៊ីដីដូចឆ្កែនោះសាសនាខ្លះយកវ័នចឹងគឺប្រកាន់ថាវត្តគូវត្តសេះវត្តឆ្កែជីវ័តបរិសុទ្ធសម្រាប់សត្វទាំងឡាយតែសត្វទាំងឡាយនោះនៅតែមានរាគៈទោសៈមហាកាលានរឿយៗណែអ៊ីចឹងព្រះសម្ពុទ្ធយើងមិនសំដែងខោទូនយានកាយហើយចិត្តរកដល់រៀបចាក់ទូសមហាថាជាផ្លូវដល់បរិសុទ្ធរបស់សត្វទាំងឡាយទេទៀតថាស្អាតស្អំត្រង់ចិត្តដែលមិនមានរៀបចាក់ទូសៈនិងមោហៈនេះនឹងទៀតស្អាតស្អំហើយព្រះអគិលកៈអត់អ៊ីចឹងទេទៅទៅបោះសានពួកនោះទូនយានកាយធ្វើមើលឲ្យស្រៃស្គមបង្កំប៉ុន្តែរៀបចាក់ទូសៈនៅតែមានម្ល៉េះហើយផ្លូវនេះមិនមែនជាផ្លូវបរិសុទ្ធរបស់សត្វទាំងឡាយទេព្រោះអាចេលកៈនោះស៊ីបាយដូចកែក៏ប៉ុណ្ណឹងហើយតែស្លាប់ទៅតែកើតជាអសរិកាយនេះកើតអសរិកាយដោយសារអំណាចលោភៈទោសៈនិងមោហៈនេះអញ្ចឹងផ្លូវដែលកើតនៅរូបទៅអសរិកាយដែលឋានដោយសារអំណាចលោភៈទោសៈនិងមោហៈមិនមែនជាផ្លូវដល់បរិសុទ្ធរបស់សត្វទាំងឡាយទេគឺជាផ្លូវដល់ប៉ុតទៅដើម្បីសេចក្តីសៅហ្មងរបស់សត្វទាំងឡាយអញ្ចឹងអត់ទេណាសាសនាព្រហ្មញ្ញយល់ថាថ្ងៃនេះល្អណាថ្ងៃនេះអាក្រក់ពេលនេះល្អពេលនេះអាក្រក់ម៉ោងនេះល្អម៉ោងនេះអាក្រក់ថ្ងៃនេះលេខថ្ងៃនេះសូន្យមានទេអស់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 រលីងព្រួយព្រួយនេះសតិប្រឋាននៅពេលណាបុគ្គលឃើញខ្លួនឯងអូបើចឹងវាមិនមែនទៅលើថ្ងៃលើម៉ោងលើពេលទេវិញនៅលើសតិអង្គរលឹកនៃចំលក្ខណៈរបស់សុភវធគឺដំណើរចេញចូលរៀបចាក់ទូសម្មាមិនអាចប្រកបចិត្តបានអេណេហេតាដែលជាមៀងកុលដល់តើតើនេះនេះស្អត់តើណាអញ្ចឹងផ្លូវនេះប្រកបទៅដើម្បីលះបង់នៅសកាយតិធិវិជ័យកិឆាសិលពតបរមាសហៅថាសោតបនបកុលនេះផ្លូវហ្នឹងនេះសោតាសោតាលះសោតាលះបង់ខ3សកាយតិធិទឹកដីប្រកាន់ថាកាយជារបស់ខ្លួនកាយទៀងទុកកាយទៀងសុខអត្តាដល់ពេលចម្រើនទៅឃើញអានិច្ចំទុកខង្ខតាឃើញខ្លួនឯងឃើញហ្នឹងគ្មានទៅខ្ចោលរូបនេះមិនទៀងរូបនឹងទុកមិនមែនជាទួសត្វមិនមែនជាទុបកុលគ្រាន់តែរូបវត្ថុនេះមកធ្វើគាត់ទៅតែប៉ុណ្ណោះអញ្ចឹងសកលទេអស់បាត់ដូចជាគេថាទឹកដីសង្ស័យអត់មានសិលពតបរមេសកាជាសាសនារតីក៏លែងជឿខ្លួនឯងអស់អត់មានចាំប្រាប់ណាណែជប់ជឿទៅមិនប្រាប់ទេកណារៀនដល់ទៅចូលខ្លួនឯងមកហើយបើថារៀនមិនដល់នៅតែជឿចេះគាត់ទៅក៏ប្រាប់ថាកុំឲ្យជឿទៅជឿសោះ
លោកគ្រូខ្ញុំអោយគឺអនុមហ្នឹងក៏ដូចជាវាជាដែរពួកឯងពួកគេមិនទាន់ត្រាស់ដឹងផងអញ្ចឹងសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយគឺការអប់រំចម្រើននៅសតិប្បដ្ឋាន10តរនេះប៉ុណ្ណឹង10តរនេះអឥឡូវសតិប្បដ្ឋានកើតឡើងនៅអារម្មណ៍ផ្សេងមួយទៀតនេះមិនកងខ្យល់ហ่ะនេះឥឡូវនិយាយអំពីវេទនាទាំងឡាយ3មិញរូបឥឡូវវេទនាទាំងឡាយ3នៅពេលណាដែលយើងចម្រើននៅអនាបានតិពេលនោះឯងក៏កើតឡើងនៅវេទនាទាំងឡាយ3គឺទុក្ខវេទនាសុខវេទនានិងអទុក្ខមសុខាយវេទនានេះមិនយើងនិយាយវាខ្យល់ណាឥឡូវយើងយកអំពីនាមធម៌ម្ដងនៅពេលណាតាមដានចោលទៅទុក្ខលំបាកក៏កើតឡើងចាប់ជើងចាប់ដៃចាប់ចង្កេះចាប់ឆ្អឹងខ្នងឈឺក្បាលវល់មុខណែនទ្រូងណែនពោះណែនកកឈរណោះអាសោតណេះអាសោតណោះជាយតណេះជាយតណោះតលាយតណេះតលាយតណោះតង់តណេះតង់តណោះអូដូចតបកចិត្តរះខែអញ្ចឹងណាតបកទៅនិយាយពីផ្អូនយោផ្អូនពេញទៅហៀនឹងហើយអួតប្រាប់គ្នាខ្ញុំកណាសឹងកណាសឹងតាមការពិតគឺធននឹងវិសុទ្ធខ្លួនឯងហើយតាមសតិកោនឹងហើយនឹងហើយទុក្ខវេទនាណាទុក្ខវេទនានៅពេលណាទុក្ខឡើងសតិរលឹកថាទុក្ខនេះនេះទុក្ខបញ្ញាវិចារណាឃើញទុក្ខនេះជាធម្មជាតិកាលឡើងទៅវិញនេះឈ្មោះថាជាការកាលឡើងនៅសតិវដ្ឋានជាន់ទី1យល់ទេតែខាងមានវត្ថុនេះតើទេវតាទៀតណាអញ្ចឹងពេលណាដែលទុកកាលានហើយសតិរលឹកចំថាទុកទុកកើតនឹងពេលផាសៈជាបច្ច័យទុកនេះជាធម្មជាតិកាលាហើយលឹកទៅវិញពេលនោះទូមនុស្សមិនកាលានទេអព្ភណាអត់ការទេសេចក្តីអន់ចិត្តទូមនុស្សស្នងស្នាក់ចិត្តអត់តែបើសតិប្រឋានមិនទាន់កាលានទេទូមនុស្សកាលាននៅពេលណាចុកជើងចុកដៃបបាក់កាលានទៅចិត្តព្រោះអីគូពិបាកយ៉ាងនេះយកឯងមកចងដៃចងជើងអង្គុយដាក់ម៉ោងបើអញនៅផ្ទះប៉ាន់បើជាងខំទាំងលោកគ្រូខំទាំងធေါ်អីគូបាកយ៉ាងនេះតូចចិនណាអត់បាយល្ងាចណាមូខំណាអត់ព្រមគូនគូនេះមួយម៉ោងនេះបានតែចប់ជើងមិនអោយបានអីទូមនុស្សកើឡើងទូមនុស្សកើឡើងសតិវដ្ឋាអត់ដឹងថាទេណាអត់ដឹងថាទេព្រោះអីព្រោះយើងឃើញថាទុកនេះទៀងទុកនេះសុខទុកនេះជាអត្តានៅក្នុងខណៈណាដែលសេចក្តីលំបាកកើឡើងសតិបញ្ញារលឹកឃើញថាទុកកើតពីផាសៈជាបច្ច័យទុកនេះជាធម្មជាតិកើឡើងហើយតែលុតទៅវិញអញគឺទៅវាមានជាណាចិត្តតែនេះបាត់វិធនេះទៅចិត្តតែនេះបាត់ពីត្នេះទៅចុកត្នេះដឹងត្នេះបាត់ពីត្នេះទៅត្នោះចាប់ពីចុងសើដល់ចុងជើងអានេះកើតចែងចិត្តដើរកោតឲ្យព្រឹតពេញកាយនោះចែងចិត្តវាគ្មានទៀងហោះពេលនឹងឯតទេវដ្ឋានកាលឡើងអត់ប្រាណទេនេះសតិប្រធានកាលឡើងរលឹកឃើញទុកច្បាស់ដែលមានកិរិយាកាលឡើងនឹងរលឹកទៅវិញនឹងឃើញកើតត្នេះហើយមកកើតត្នេះចុកត្នេះហើយមកចុកត្នេះតាំងរាំមកតាំងត្នេះណែក៏ដល់មកណែត្នេះមើលអញនោះដោយបាក់ចានថានិយាយទៅចិត្តតែអួតចិត្តតែលឿនចង់តាមប៉ិតអញ្ចឹង
មានសម័យថ្ងៃមួយគាត់អង្គុយគាត់ចង់ដឹងលបងຕົកមើលណាគាត់លបងគាត់គាត់ទៅ2ម៉ោងឆ្លាយចាំមើលຕົកនឹងមើលកោតរបស់អស់ចិត្តវាទៅមើលវាមិនទៅអេលបងហ្មងអត់ក៏អត់មានទើមរស់គាត់ចាំទៅមើលវាកោតហើយលុបមកបាយ៉ាងណាណោអត់ទៅណាមនេះអត់មកខណាគាត់ប្រាប់ទៅអើយអត់ទៅទៅទៅកំពៀតក៏ដល់ទៅវាទៅជះដៃទៅជះជើងកំពៀតស្ដាច់នឹងគាត់ហ្មងនេះនេះទៅខាងខាងឡើងហ្នឹងគឺខាងឡើងអត់មានទួលមនុស្សទេអត់មានអន់ចិត្តនឹងបធរទេព្រោះអីព្រោះយល់ថារូបនេះរូបប៉ាំងទុក្ខังរូបតាំងអនិច្ចังរូបប៉ាំងទុក្ខังរូបមិនទៀងរូបជាទុក្ខយ៉ាងអនិច្ចังតាំងទុក្ខังធម្មចិត្តណាមិនទៀងធម្មចិត្តមិនទុក្ខនេះយល់ពេញបានអញ្ចឹងម្ល៉េះហើយអត់មានទួលមនុស្សនេះសតិប្រធានកាលឡើងមិនមានទួលមនុស្សទេដល់ត្រង់នេះនេះអត់មានទួលមនុស្សតែបើសិនជាពេលនឹងអត់ទាន់កើតទេអត់ទាន់កើតទេស្រាប់តែទូមនុស្សកើតឡើងប្របាទទៅទៅចិត្តកំពុងទៅចិត្តប្របាទចិត្តចិត្តទៅទេបញ្ញាកើតឡើងអីតែមកធោះអីឥឡូវបានធោះហើយមិនគួរអញ្ចឹងណែអានឹងវាមិនទៀងនេះណាណែអញទូមរងខោណែអានឹងអកុសលទេកើតឡើងទៅវិញពេលទៅសតិប្រធានកើតឡើងផ្លែនេះអ្នកគឺថានៅពេលទុកវេទនាកឡើងមិនទាន់កឡើងទេតែដល់ទូមនោះទៅវេទនាកឡើងក៏លុបទាន់ធៀមទូមនោះទុកឯណាកឡើងហើយតែលុបទៅវិញពេលនោះទុកក៏លុបទូមនោះក៏លុបបាត់ទៅសេចក្តីបរិសុទ្ធរបស់សត្វណៃក៏នឹងកឡើងដល់ទាន់នេះនេះសុទ្ធប្រធានកឡើងដល់ចម្រើនចម្រើនចម្រើនទៅបាត់ទៅទៀតហើយសុទ្ធប្រធានកឡើងបាត់ហើយលែងនិវលហើយតែចម្រើនចម្រើនទៅគឺជួបសុខសត្វតជាស្រេតទីចង់សារដបាជើងអ្នកខ្លះទីចាក់មិនទៀងខ្លួនអ្នកខ្លះទីចាក់ពេញខ្លួនអ្នកខ្លះទៅទីចាក់ពីកដាក្បាលចុះមកខ្លះទៅចាក់ទាំងកកខ្លះទៅចាក់ទាំងតែខ្លះទៅចាក់មិនទៀងជើងមិនទៀងដៃអីចេះតែមានហើយទីចាក់នឹងមិនចេះតែដើរទីចាក់អញ្ចឹងហើយទីចោលពុថាណតាធំបើទីចាក់កាលឡើងហើយពេលនោះប្រាញ់ញាកាលឡើងផ្សេងសភាពមិនຕົកឥឡូវសភាពនេះស្រួលស្រួលនឹងកុំទៀងដើរតិចម្ដងទៅស្រួលទៅណេះបាត់ទៅត្រេះទៅស្រួលទៅណោះបាត់ទៅណោះទៅស្រួលទៅណោះតែនឹងសតិប្រធានកើតឡើងហើយស្ដាប់មនុស្សមិនកើតឡើងទេយល់ទេណាជុំតើពេលនឹងអត់ស្គាល់កើតឡើងទេតិចកើតឡើងអូយអូក៏ខេក៏ខប់សបាយអញនៅតែដឹងអញលែងទៅណាចាប់ដល់ក្នុងគណៈក្រៅមកអ៊ីបាត់ទៅវិញកើតមកអានិមទៀងថានោះសតិប្រធានកើតឡើងនៅក្នុងពេលណាដែលកទេបញ្ញាកើតឡើងឃើញថាមិនទៀងកើតឡើងហើយរលត់ទៅវិញនោះសតិប្រធានកើតឡើងដល់ចម្រើនចម្រើនទៅទៀតបាត់សឹកបាត់ទុកឡើងចិត្តមួយហៅថាអាទុក្ខណៈទុក្ខាយវេទនាស្មើស្មើនេះដូចជាលោកតាជាច្រើនណាជាច្រើនតែបាននោះឧបេខានេះសុខក៏អត់ទុក្ខក៏អត់សោមនស្សក៏អត់ទុមនស្សក៏អត់ដែលគួរស្មពេលនោះបើសតិរលឹកឃើញថាធម្មជាតិនេះមានសភាពស្មើស្មើកើតពីហើយកើតពីបច្ច័យតែធម្មជាតិនេះមិនទៀងទាត់ទេកាលឡើងហើយទៅវិញនឹងសតិប្រធានក៏នឹងកើតឡើងនេះអញ្ចឹងនេះជាវិធីអប់រំនៅសតិប្រធានដែលជាផ្លូវប្រតិបត្តិទៅដើម្បីសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយនៅពេលណាទៅកើតឡើងពេលនោះអកសលធម៌ទួលមនុស្សក៏មិនអាចចូលសង្កត់ចិត្តបានដោយសារអីគឺដោយសារសតិប្រធានកើតឡើង
នៅពេលណាសោមនស្សកាលឡើងពេលណាសោមនស្សកាលឡើងពេលណាសុខវេទនាកាលឡើងនៅពេលសតិរលឹកវិការណាឃើញថាសុខនេះជាធម្មជាតិកាលឡើងហើយទៅវិញពេលនោះលោភៈក៏មិនអាចកាលឡើងបានណានៅពេលណាអុបេខាកាលឡើងសតិនិងសម្បជាញ្ញាសតិបញ្ញារលឹកវិការណាឃើញថាអុបេខាក៏ជាធម្មជាតិកាលឡើងហើយរលឹកទៅវិញពេលនោះមោហៈចិត្តសត្វក៏មិនអាចកើសង្កត់ចិត្តបានណាមកទោសៈជាបច្ច័យនាំឲ្យកើតនៅទុក្ខវេទនាជួនកាលជាបច្ច័យឲ្យកើតនៅទោសៈអើវាអាចអាចអាចបែរនឹងទោមនោទោសៈចិត្តសត្វជួនកាលសុខវេទនាលោកខែចិត្តសត្វកើតឯងអបេខាវេទនាមោហៈចិត្តសត្វកើតឯងតែនៅពេលណាសតិរលឹកចំលក្ខណៈរបស់សភាវធម៌ឃើញថានេះទុក្ខជាធម្មជាតិកាលានហើយទៅវិញពេលនោះទោមនោទោសៈចិត្តសត្វមិនអាចក្រសង្កត់ចិត្តបានដោយសារអំណាចនៅសតិប្រធានកាលាននៅពេលណាសុខវេទនាកាលានសតិរលឹកឃើញថានេះសត្វជាធម្មជាតិកាលានហើយទៅវិញសតិប្រធានកាលានពេលនោះលោភៈចិត្តសត្វក៏មិនអាចក្រសង្កត់ចិត្តបានអត់កាលានទេនៅពេលណាឧបេខាកាលានសតិចិត្តសត្វរលឹកបញ្ញាចិត្តសត្វការពិចារណាឃើញថាអបេខាជាធម្មជាតិស្មើមានការកើតឡើងទៅវិញពេលនោះឯងមោហៈក៏មិនអាចកើតឡើងបាននេះមោហៈមិនអាចកើតឡើងបានម្ល៉េះហើយសតិប្រធានកើតឡើងក្នុងខណៈណាខណៈនោះលោភៈទោសៈមោហៈក៏លបទៅនេះជាការចម្រើនអប់រំនៅសតិប្រធានដើម្បីប្រពុតទៅដើម្បីសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយតបាននេះអាយតាបានណាអញ្ចឹងធម៌នេះយើងត្រូវយល់ចឹងណាណែយើងអង្គុយធ្វើយើងធ្វើអញ្ចឹងយើងចំណាំអញ្ចឹងបងចំណាំអញ្ចឹងចំណាំតែតាមធម៌ទេសនាពីរអង្គុយចុះដល់ពេលយើងដេកដើរឈរអង្គុយនេះចេញចេញដើរដូចនេះពេលណាឃើញរូបបច្ចានាថាមិនទៀងយល់ទេជាទុក្ខអនត្តាពេលណាលើសោសំឡេងបច្ចានាថាមិនទៀងជាទុក្ខជាអនត្តានៅពេលណាធំក្លិនពិចារណាថាមកទៀងជាទុក្ខជាអនត្តានៅពេលណាប៉ះរសជាតិអណ្ដាតប៉ះដែរអណ្ដាតពិចារណាថាមកទៀងជាទុក្ខជាអនត្តានៅពេលណាកាយប៉ះវត្ថុរឹងក្តៅលហើយពិចារណាថាមកទៀងជាទុក្ខជាអនត្តាឲ្យឃើញចឹងឲ្យឃើញឯងឲ្យឃើញថាធម្មជាតិណាកើតឡើងពាក្យថានិច្ចំតើពិចារណាយ៉ាងម៉េចពាក្យថានិច្ចំមានអត្ថាខយ៉ាងអនិច្ចំកយដ្ឋេនទុក្ខំបយដ្ឋេនអនត្តាអាសារកដ្ឋេនអនិច្ចំមានអត្ថាអស់ទៅនេះចំណាណាចំណារូបឯណាដែលមកប្រកបដល់ផ្លូវភ្នែករូបនេះរលត់ទៅក្នុងពេលនេះមិនមានក្នុងពេលខាងមុខរូបឯណាដែលកន្លងទៅហើយកើតនោះហើយរលត់បាត់ទៅក្នុងអតីតមិនមានមកក្នុងបច្ចុប្បន្នរូបឯណាក្នុងបច្ចុប្បន្នដែលកំពុងប្រកបដល់ភ្នែករូបនេះកាលឡើងហើយតែងរលត់ទៅវិញគឺមិនមានក្នុងអនាគតរូបឯណាក្នុងអនាគតកាលឡើងហើយរលត់ទៅគឺរលត់ទៅក្នុងអនាគតមិនមានទៅក្នុងអនាគតដល់ទៅទៀតនឹងហៅថាវិចារណានិច្ចំទុក្ខំប្រយ័ត្នេនេះដោយអត្ថាថៃរូបទាំងឡាយឯណារូបនោះតែងនាំមកនៅសេចក្តីថៃណាតែងនាំឲ្យថៃតែងនាំឲ្យព្រួយ
នាំឲ្យលោកបាអ្នកពិចារណាអញ្ចឹងអារូបតាំងអនត្តាអាសារកថេនរូបនោះអត់ខ្លឹមសារកាលឡើងហើយតែលុបទៅវិញនេះពិចារណាឲ្យឃើញថាអស់ទៅឲ្យឃើញថានាំមកនៅភ័យឲ្យឃើញថាមិនមានខ្លឹមសារនឹងរូបដែលមកប្រកបដល់ភ្នែកដល់ទាន់នេះនេះរូបនោះអស់នោះបែកភ្នែកទៅឃើញនេះបែកហ្នឹងរូបមានវិញ្ញាណអត់មាននោះទាំងអស់នោះពេញទឹកពេញដីសោះរូបអញ្ចឹងនៅពេលណាយើងឃើញអញ្ចឹងហ៎យើងឃើញអញ្ចឹងទៅវាធូរចិត្តយើងនឹងវាមិនសូវជាប់ពេកណាមិនជាប់នឹងខ្លួនពេកចៅពេកបងពេកប្អូនពេកប្រសមត្ថពេកព្រោះយើងឃើញថាជាធម្មជាតិកាលឡើងតែរត់ទៅវិញជាធម្មជាតិអស់ទៅសូន្យទៅសំឡេងប៉ះនឹងត្រជាក្តីក៏ពិចារណាថាមិនទៀងជាទុកជាណាតាដោយអត់ដូចគ្នានៅពេលណាយើងឮសូត្រលើពិចារណាទៅអញ្ចឹងវាទុកវិជាគុំគ្រាន់គុំស្ទុះដែរចិត្តនឹងរស្យាស្ដើងទៅធំក្លិនណាត់តោះច្មោះរសជាតិតោះណាត់កាយតវធរំរៀបក្តៅលហើយសពសារគឺអញ្ចឹងទៅរហូតដល់កាយស្បះនេះកាយស្បះនោះចិត្តយើងនៅពិចារណាឃើញថាមិនទៀងជាទុកជាណាតាម្ល៉េះហើយអកតធមអាចក៏សង្កត់ចិត្តបានទេធូរស្រាលនៅសម័យខាងចុងនៅពេលណាដែលយើងបានអប់រំសតិបដ្ឋានៅតាមផ្ទះឬតាមទីកន្លែងណាមួយនៅសម័យខាងចុងនៃសេចក្តីស្លាប់ចូលទៅម្ដងណាដល់ពេលស្លាប់ហ่ะដល់ពេលស្លាប់ទៅសតិនេះវាកើតឡើងវាអត់មានអាឡោះអាឡ័យជាប់នឹងខ្លួនព្រោះឃើញថាជាធម្មជាតិកើតឡើងបែកជាទៅវិញវាអត់មានអាឡោះអាឡ័យប្តីព្រោះឃើញថាប្តីនេះក៏ជាធម្មជាតិកើតឡើងទៅវិញអត់មានអាឡោះអាឡ័យប្រពន្ធអត់មានអាឡោះអាឡ័យប្រសម្បត្តិម្ល៉េះហើយចោតេទៅបើមិនបានសម្ដែងគុណធម៌ខ្ពស់ដល់បតិជនក៏ជាកល្យាណបតិជនកើតនៅក្នុងឋានសួគ៌ណាបើមិនចឹងសោតតាកើតទៅទៅជាសកតិមជាអនាគតទៅប្រើនិព្វាននៅឋានសុគ្គវិព្រមរហហនេះនេះអរំផងនឹងហាត់រៀនអញ្ចឹងធម៌នេះយើងបានសិក្សាហើយតែនៅត្រង់យុទ្ធហាត់ណាហាត់ហាត់ហើយហាត់ទៀតហាត់អង្គុយហាត់ដើរហាត់ឈរហាត់ដេកសព្វសារពើទៅឲ្យនៅក្នុងចិត្តប្រកបដោយយោនិសោមនិសិការៈដល់ព័ន្ធនេះអឺយល់ហើយនោះមកធម្មយល់ឲ្យទៅអីគឺថាដាប់ឲ្យយល់ណាឲ្យយើងអង្គុយឲ្យសួរថាចាំបានជ័យខ្លះសួរថាឲ្យចប់ខ្ញុំកាលាទៅផ្ទះវិញនឹងធ្វើកើតទេឥឡូវធ្វើកើតទៅណាប្រាប់ណាជឿយកទៅធ្វើទៅហ្នឹងហើយនរណាលក់បបោធ្វើលក់បបងទៅនរណាលក់លំកោអង្គុយលក់បដាធ្វើបដាទៅនរណាលក់កណាត់អង្គុយលក់កណាត់បដាធ្វើបដាទៅណាដល់អ្នកទៅជាការដឹកគូបដាចម្រើនបដាទៅអ្នកជួដៃជួបដាចម្រើនបដាទៅមានទៅហើយលោកសង្ឃបិណ្ឌបាតទៅបិណ្ឌបាតបដាចម្រើនបដាទៅទៅដល់ផាត់មកហើយផាត់ពីគូជួហើយយ៉ាលែងគូស៊ីសិនលើកផ្លែមកដាក់ផ្លែចម្រើនញ៉ាំតែចកាអញ្ចឹងផុតទៅធ្វើចកាមកអេដូចយើងទៅលេងបែកអញ្ចឹងអញទៅកន្លះម៉ោងផ្លែផ្លែសួរនោះសួរអត់សប្បាយហើយវាគ្មានអស់លេងរៀលផងទៅទិញដោយណាធនក្នុងចានេះដែរអត់ទៅអីទេនេះណាសល់5សល់8ទៅចម្រើនតាមផ្ទះទៅញ៉ែ
ពេលណាមកវត្តមកមកពេលណានៅផ្ទះនៅផ្ទះទៅចេះចំបានទៅឥឡូវលវលឡើយចេះយប់លវលដែរយប់មកចំបានយប់ទៅម៉ាក់អីមកថ្មែននេះណាថ្មែនទៅឥឡូវអាថ្មនិយាយនោះនិយាយរឿងមួយបានស្ដាប់រឿងបញ្ហាអប់រំចម្ងល់សតិប្បដ្ឋាននេះចាំពីសម័យខាងដើមមកប្រពុរិស័ទនៃយើងលោកបានកើតកំណត់ជាព្រានម្នាក់មានគ្នាប្រពន្ធមួយគាត់មួយ